បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំមានបាទកន្លឹះពីររបៀបបាទក្នុងការបំបែកកូដនាមហើយនឹងនាមអញ្ចឹងកន្លឹះនេះគឺងាយស្រួលមែនទែនបាទសម្រាប់បងប្អូនបាទខ្ញុំនឹងធ្វើការបង្ហាញបាទឥឡូវនេះតែម្ដងបាទអញ្ចឹងអ្នកទាំងអស់គ្នាជាដំបូងអ្នកទាំងអស់គ្នាត្រូវ select លើនាមនិងកូដនាមនេះដោយសារបាទកូដនាមហើយនឹងនាមនេះខ្ញុំបានរៀបចំតារាងរួចរាល់ហើយអញ្ចឹងយើង select លើវាមកអ្នកទាំងអស់គ្នាបាទបន្ទាប់ពីយើង select បាទលើទិន្នន័យរបស់យើងហើយយើងត្រូវចូលមកកាន់បាទ data បាទយើងចូលមកកាន់ data មកហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវជ្រើសរើសបាទយកពាក្យបាទ text to column បាទយើងចុចលើពាក្យ text to column បាទបន្ទាប់មកវា pop up មកផ្ទាំងបែបនេះបាទអ្នកទាំងអស់គ្នាបាទយើងចុច next បន្តទៀតបាទបន្ទាប់មកទៀតបាទកន្លែងនេះវាមានគ្រីសបាទមានគ្រីស tab បាទមាន semicolon បាទ comma space and other ប៉ុន្តែសម្រាប់បាទនាមហើយនឹងគុណនាមនេះដែលខ្ញុំបានបាទរៀបចំឡើងគឺខ្ញុំប្រើ space នេះចន្លោះនេះអ្នកទាំងអស់គ្នាបាទចន្លោះនេះអញ្ចឹងយើងគ្រីសយកតែ space មកបានហើយបាទយើងដោះ tick បាទលើ tab នេះចេញបាទបន្ទាប់មកទៀតអ្នកទាំងអស់គ្នាបាទចុច next បាទបន្ទាប់ពីយើងចុច next បាទកន្លែងនេះគឺយើងយក general នឹងហើយបាទយើងត្រូវបាទចុចកន្លែងសញ្ញាព្រួយនេះអ្នកទាំងអស់គ្នាដើម្បីទៅកំណត់ទីតាំងដែលយើងត្រូវដាក់បាទកូដនាមអញ្ចឹងបាទ load មកដល់ទីតាំងនេះគ្រាន់តែបងប្អូនបាទ select យកទីតាំងណាមួយដែលបងប្អូនចង់ដាក់ឥឡូវខ្ញុំចង់ដាក់បាទកូដនាមនៅទីតាំងនេះបាទខ្ញុំคลิกលើវាហើយបន្ទាប់មកបងប្អូនបាទចុចសញ្ញាព្រួយមកវិញមកហើយយើងចុច finish បាទហើយយើងចុច OK មួយទៀតមកបាទអញ្ចឹងនេះគឺជាវិធីសាស្ត្រទី1ឥឡូវយើងចូលមកកាន់វិធីសាស្ត្រទី2ឥឡូវខ្ញុំលុបវាបាទខ្ញុំលុបវាចេញវិញបន្ទាប់ពីយើងបាទយើងលុបវាចេញវិញមកហើយអ្នកនរអគ្នាបាទត្រូវ select លើទិន្នន័យដូចដើមបាទយើង select លើវាអស់មកហើយយើងប្រើ Ctrl C បាទដើម្បី copy វាហើយខ្ញុំដាក់វានៅទីតាំងនេះបាទយើងប្រើ Ctrl V បន្ទាប់មកទៀតអ្នកទាំងអស់គ្នាបាទប្រើ Ctrl H បាទបន្ទាប់មកវា pop up មកផ្ទាំងបែបនេះអ្នកទាំងអស់គ្នាបាទគ្រាន់តែបាទកន្លែងនេះកូដនាមអ្នកទាំងអស់គ្នាគ្រាន់តែ space មួយមកអ្នកទាំងអស់គ្នាបាទយើងចុច space មួយហើយយើងចុចសញ្ញាផ្កាយបាទបន្ទាប់មកអ្នកទាំងអស់គ្នាបាទចុចបាទលើពាក្យ replace all បាទយើងចុច OK មកបាទអញ្ចឹងនៅទីតាំងនេះយើងបានកូដនាមហើយអញ្ចឹងនៅទីតាំងនេះបាទយើងបាទទៅយកបាទនាមអញ្ចឹងដូចគ្នាអ្នកទាំងអស់គ្នាបាទយើងដាក់បាទ cursor នៅទីតាំងនេះដោយសារខ្ញុំបានបាទ select copy កន្លែងនេះស្រាប់ហើយអញ្ចឹងខ្ញុំ Ctrl V មួយទៀតមកបាទអញ្ចឹងឈ្មោះយើងវា load មកទីតាំងនេះហើយអ្នកទាំងអស់គ្នាបាទលុបកន្លែងសញ្ញាផ្កាយនេះវិញបាទហើយយើងចុចបាទសញ្ញាផ្កាយមុន space បាទយើងចុចផ្កាយវិញហើយយើង space មួយដើម្បីរកកូដនាមយើងបាទយើង space ហើយបានវាយសញ្ញាផ្កាយប៉ុន្តែសម្រាប់បាទយើងរកនាមនៅខាងក្រោយនេះបាទយើងវាយសញ្ញាផ្កាយមុនហើយបានយើង space តាមក្រោយអញ្ចឹងយើងចុចបាទ replace all មកបាទអញ្ចឹងយើងបានហើយនេះជានាមហើយនេះជាកូដនាមបាទអញ្ចឹងរបៀបបាទបំបែកកូដនាមហើយនឹងនាមបាទចេញពីគ្នានៅក្នុងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់ចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនបាទសូមកុំភ្លេចបាទជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបន្ថែមទៀតដែលទាក់ទងជាមួយនឹងកម្មវិធី Microsoft Office សូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត